ជាភ្នែកឡើងបាយដកកន្ទុយថ្លែនភ្នែកព្រិលព្រិចស្វាំងតែមលឺថ្ងៃភ្នែកស្ងួតភ្នែកល្មោះអាឡែស៊ីភ្នែកឬមួយក៏អាសាហូតទឹកភ្នែកហ្នឹងបាទជំរាបសួរដូចជាសួស្តីដល់ពុកម៉ែបងប្អូននំប្រុសហំស្រីលោកតាយាយហ្នឹងឯងតើពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាភ្នែកអឺថ្ងៃនេះខ្ញុំយកផលិតផលម្យ៉ាងដែលមានឈ្មោះថាទឹកបន្តភ្នែក Queen Age ជាផលិតផលរបស់សហរដ្ឋអាមេរិកនាំចូលដោយក្រុមហ៊ុន Cam Queen ហ្នឹងឯងតើពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាភ្នែកណាអឺដូចជាភ្នែកឡើងបាយដកកន្ទុយថ្លែនភ្នែកព្រិលព្រិចស្វាំងតែមលឺថ្ងៃភ្នែកស្ងួតភ្នែកល្មោះអាឡែស៊ីភ្នែកឬមួយក៏អាសាហូតទឹកភ្នែកហ្នឹងឯងសម្រាប់ពុកម៉ែបងប្អូនណាខ្លះក៏តែងស្វែងរកផលិតផលផ្សេងផ្សេងយកមកប្រើប្រាស់ណាអឺដើម្បីឲ្យមកព្យាបាលពាក់ព័ន្ធជាមួយបញ្ហាភ្នែករបស់គាត់ប៉ុន្តែស្ដែងគាត់ប្រើប្រាស់ទៅវាអត់សូវមានប្រសិទ្ធភាពឬមួយក៏អត់សូវបានផលនឹងឲ្យព្រោះដោយសារតែទឹកបតក់ភ្នែកទាំងអស់ហ្នឹងវាជាប្រភេទទឹកបំពង់ពុកម៉ែប៉ុណ្ណាឬមួយក៏ហៅទឹកសុបនិមិត្តដើម្បីជួយសម្រួលពាក់ព័ន្ធជាមួយបញ្ហាភ្នែករបស់គាត់ប៉ុន្តែស្ដែងវាអត់ជាទេព្រោះវាមិនមែនជាឱសថក្នុងការព្យាបាលថ្ងៃនេះដែរខ្ញុំបានយកផលិតផលទឹកបន្តក់ភ្នែក Queen Eye ជាផលិតផលរបស់អាមេរិកនេះមកចែកជូនទៅដល់ពុកម៉ែបងប្អូនណាដោយសារតែមានការទទួលស្គាល់ច្រើនមែនទែនពីប្រជាពលរដ្ឋប្រជាជនកម្ពុជារបស់យើងច្រើនមែនទែនបងប្អូនណានឹងហើយសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាភ្នែកដូចជាភ្នែកលង្ហិតដោយសារភាពចាស់ជរាលង្ហិតភ្នែកដោយសារទឹកនោមផ្អែមឬមូលលង្ហិតភ្នែកដោយសារបញ្ហាលើឈាមពុកម៉ែបងប្អូនអាចមកសាកល្បងប្រើបានជាមួយទឹកបតក់ភ្នែក Queen Eye នេះពុកម៉ែបងប្អូនប្រើប្រាស់ត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពឲ្យតាក់ទងជាមួយផលិតផលទឹកបតក់ភ្នែក Queen Eye នេះសម្រាប់ទឹកបតក់ភ្នែក Queen Eye នេះពុកម៉ែបងប្អូនណាគឺជាផលិតផលយូនិកមែនទែនពុកម៉ែបងប្អូនណាញុបបច្ចៈពុកម៉ែណាជាអសតព្យាបាលពុកម៉ែបងរាល់បញ្ហាភ្នែកដូចខ្ញុំរៀបរាប់ខាងលើអញ្ចឹងហើយខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនណាសម្រាប់ផលិតផលនេះដែរគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រើប្រាស់ទៅវាមានសវត្ថិភាពនិងគុណភាពទៅដល់ភ្នែកពុកម៉ែបងប្អូនពុកម៉ែបងប្អូនណានឹងឲ្យពុកម៉ែបងប្អូនណានឹងឲ្យសម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងតែមានបញ្ហាភ្នែកដូចខ្ញុំរៀបរាប់ខាងលើហ្នឹងពុកម៉ែបងប្អូនដែលមានចំណងបន្ថែមតាក់ទងជាមួយផលិតផលទឹកបន្តភ្នែក Queen Eye នេះពុកម៉ែបងប្អូនអាចសាកសួរបានពុកម៉ែបងប្អូនណាខ្ញុំបញ្ជាក់សម្រាប់ទឹកបន្តភ្នែក Queen Eye ពុកម៉ែបងប្អូនណាឃើញដបទូចប៉ុណ្ណឹងពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចប្រើប្រាស់ពី1ខែកន្លះទៅ2ខែកន្លះពុកម៉ែបងប្អូនណាពី1ខែកន្លះទៅ2ខែកន្លះក្នុងមួយដបហ្នឹងណាពុកម៉ែបងប្អូនណាសម្រាប់ការប្រើប្រាស់មួយថ្ងៃយើងប្រើតែម្ដងទេមុននឹងពុកម៉ែបងប្អូនចូលសម្រានពុកម៉ែបងប្អូនណានឹងហើយនឹងហើយសម្រាប់ពុកម៉ែបងប្អូនមួយចំនួនគាត់បានទស្សនាវីដេអូនេះហើយគាត់នៅតែមានចម្ងល់តាក់ទងជាមួយបញ្ហាភ្នែករបស់គាត់ឬមួយគាត់ចង់ពីគ្រូបន្ថែមពាក់ព័ន្ធជាមួយបញ្ហាភ្នែករបស់គាត់អត់អីពុកម៉ែបងប្អូនអាចខំមកបានពុកម៉ែបងប្អូនណាសម្រាប់លេខទូរស័ព្ទខ្ញុំដាក់លើវីដេអូនេះ3ប្រព័ន្ធតែម្ដងងាយស្រួលពុកម៉ែបងប្អូនខំមកពីគ្រូចំបោះបន្ថែមពុកម៉ែបងប្អូនណាសម្រាប់លេខ3ប្រព័ន្ធទូរស័ព្ទខ្ញុំមានលេខ Telegram មួយពុកសម្រាប់លេខ Telegram របស់ក្រុមការងារគឺ070 3517 18ពុកម៉ែបងប្អូនអាច add Telegram មកបានណាដើម្បីឆាតមកគាត់ថាពេលពុកម៉ែបងប្អូនឆាតមកពុកម៉ែបងប្អូនជួយ search screen ផលិតផលនេះមួយមកដើម្បីឲ្យងាយស្រួលក្រុមការងារខ្ញុំឆ្លើយតបចែកជូនទៅដល់ពុកម៉ែបងប្អូនវិញពុកម៉ែបងប្អូនណាបាទចុងក្រោយសូមអរគុណសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា